នៅពេលដែលខ្ញុំមុននឹងចាប់ផ្ដើមនៅកម្មវិធីនៅការបណ្ដុះបណ្ដាលខ្ញុំតែងតែមានទម្លាប់មួយដែលខ្ញុំចង់ឲ្យសិក្ខាកាមរបស់ខ្ញុំនោះទទួលបាននៅចំណេះដឹងដ៏ពេញលេញនឹងអំឡុងពេលដែលយើងបានបណ្ដុះបណ្ដាលគាត់រយៈពេល1ថ្ងៃឬក៏2ថ្ងៃដែលក្នុងនោះយើងនឹងនិយាយប្រាប់គាត់អំពីរបៀបក្នុងការទទួលព័ត៌មានពោលដោយខ្លីគឺជារបៀបដែលធ្វើឲ្យគាត់ចងចាំបាននិងរៀនបានផលខ្ញុំជឿថាគំនិតមួយនេះវាមិនមែនត្រឹមតែសិក្ខាកាមនៅក្នុងសិក្ខាសាលានោះទេគ្រប់អ្នកសិក្សាទាំងអស់តែងតែចង់ដឹងអំពីរបៀបក្នុងការរៀនរបៀបក្នុងការទទួលព័ត៌មានជាលទ្ធផលប្រសិនបើយើងដឹងអំពីរឿងនេះយើងនឹងអាចធ្វើឲ្យខ្លួនឯងក្លាយជាមនុស្សម្នាក់ដែលរៀនពូកែនិងទទួលបានផលដែលក្នុងនោះគឺខ្ញុំចង់និយាយអំពីដំណើរការនៃការប្រើនៃខួរក្បាលរបស់យើងយើងអាចនិយាយថាដំណើរការនៃការខួរក្បាលរបស់យើងវាមានប្រមាណដំណាក់កាលនៅពេលដែលយើងបានបញ្ចូលព័ត៌មាននិងបញ្ចេញព័ត៌មានដូច្នេះជារឿងមួយដែលសំខាន់ដែលមនុស្សគ្រប់គ្នាជាពិសេសអ្នកសិក្សានោះគួរកប់បីស្វែងយល់អំពីដំណើរការនៃការប្រើប្រាស់នៃខួរក្បាលតើដំណើរការនៃការទទួលព័ត៌មានក៏ដូចជាដំណាក់កាលនៃខួរក្បាលរបស់យើងនោះវាមានប្រមាណដំណាក់កាលហើយដំណាក់កាលនីមួយៗនោះវាមានអ្វីនៅខាងក្នុងទាមទារឲ្យយើងចេះប្រើប្រាស់យ៉ាងម៉េចទើបអាចបានផលក្នុងការចងចាំនៃការសិក្សាយើងបានល្អដែលដំណាក់កាលទី1នោះយើងឲ្យឈ្មោះថា encoding មានន័យថាជាដំណាក់កាលដំបូងគឺជាដំណាក់កាលដែលទទួលព័ត៌មាននៅពេលដែលយើងនិយាយអំពីដំណើរការឬក៏ដំណាក់កាលទី1នៃការទទួលព័ត៌មានមានន័យថាគឺយើងបានទទួលព័ត៌មានតាមឥន្ទ្រិយរំទាំង5ដូចជាការស្ដាប់ការធ្វើភ្នែកច្រមុះឬក៏មាត់និងកាយវិញ្ញាណជាដើមមានន័យថានៅពេលដែលយើងនិយាយអំពីការទទួលព័ត៌មានខួរក្បាលរបស់យើងអាចមានឥទ្ធិពលឬក៏មានសក្តានុពលភាពទទួលបានព័ត៌មានច្រើនមែនទែនយើងអាចនិយាយថាក្នុងមួយវិនាទីវាអាចទទួលព័ត៌មានបានដល់1លានបៃបាទ1លានបៃឯណោះដូច្នេះរបៀបឬក៏ទទួលព័ត៌មានក្នុងមួយវិនាទីយើងទទួលបានព័ត៌មានច្រើនមែនទែនដែលខ្ញុំអាចនិយាយថាក្នុងមួយវិនាទីយើងទទួលបាន1លានបៃឯណោះបាទ1វិនាទីទេនេះគឺជាដំណាក់កាលទី1ដែលយើងទទួលព័ត៌មានតាមរយៈការប្រើប្រាស់នៅឥន្ទ្រីយទាំង5របស់យើងនៅពេលដែលខួរក្បាលរបស់យើងបានទទួលស្រូបនៅព័ត៌មានដាក់នៅចូលខួរក្បាលរបស់យើងហើយវាបានបញ្ជូនទៅដល់ដំណាក់កាលទី2អាចថា port ទី2នោះគឺគេឲ្យឈ្មោះថា storage នៅពេលដែលយើងនិយាយពី storage មានន័យថាគឺជាកន្លែងមួយដែលវា store វាផ្ទុកនៅព័ត៌មានដែលយើងទទួលបានតាមការដែលយើងស្រូបចូលនឹងឥន្ទ្រីយទាំង5របស់យើងហើយនៅក្នុងដំណាក់កាលនៃ storage នេះភាពសោតគឺជាដំណាក់កាលនៃការចងចាំយើងអាចនិយាយថាជាកន្លែងមួយដែលជា memory អង្គចងចាំនៃរាល់ព័ត៌មានដែលយើងទទួលបានទាំងអស់បាទនេះគឺជាដំណាក់កាលទី2ហើយនៅពេលដែលយើងនិយាយពីដំណាក់កាលទី2នេះអង្គចងចាំរបស់យើងត្រូវបានយើងបែងចែកជា2ធំអាចថាទី1 long term memory ដែលយើងនិយាយថាអង្គចងចាំបានយូរនិងទី2គេឲ្យឈ្មោះថា short term memory ឬក៏យើងអាចនិយាយថាជាអង្គចងចាំរយៈពេលខ្លីតើព័ត៌មានបែបណាដែលយើងអាចនឹងចងចាំយើងអាចនឹងចងចាំបានយូរនិងយើងឆាប់ភ្លេចពីព្រោះខ្ញុំក៏ជឿជាក់ថាមិត្តអ្នកអានទាំងអស់ក៏ដូចជាប្រិមិត្តដែលកំពុងទស្សនាកំពុងតាមដាននេះក៏មានអារម្មណ៍ថាឬក៏មានបទពិសោធន៍ថាមានរឿងជាច្រើនដែលយើងចង់បំភ្លេចក៏ប៉ុន្តែយើងបំភ្លេចមិនបានកាន់តែបំភ្លេចកាន់តែនឹកឃើញប៉ុន្តែមានរឿងជាច្រើនដែលយើងចង់ដឹងចង់ចាំបែរជាមិនចាំទៅវិញសំណួរសួរថាហេតុអ្វីបានជាព័ត៌មានមួយចំនួនដែលយើងចង់បំភ្លេចប៉ុន្តែយើងបំភ្លេចមិនបានហើយព័ត៌មានមួយចំនួនដែលយើងចង់ចងចាំក៏ប៉ុន្តែបែរជាមិនបានចងចាំទៅវិញទាំងអស់នេះចម្លើយទាំងអស់នេះវាអាស្រ័យទៅលើប្រភេទនៃព័ត៌មានយើងអាចនិយាយបានទៀតថាព័ត៌មានមួយចំនួនវាបានបញ្ចូលទៅក្នុងការចងចាំរយៈពេលយូរឧទាហរណ៍រាល់ព័ត៌មានទាំងឡាយណាដែលវាពាក់ព័ន្ធទៅនឹងការរំភើបនៃអារម្មណ៍ឧទាហរណ៍ថានៅពេលដែលយើងទទួលបាននូវដំណឹងល្អនៅក្នុងជីវិតរបស់យើងអាចថាជាថ្ងៃដែលយើងប្រឡងជាប់ឬក៏ជាថ្ងៃដែលយើងទទួលបានលាភសក្ការៈអ្វីមួយឬក៏អាចនិយាយថាសម្រាប់ថ្ងៃដែលយើងត្រូវបាននរណាម្នាក់សូមយើងរៀបការអារម្មណ៍បែបនេះរំភើបបែបនេះវាស្ថិតនៅក្នុងព័ត៌មានដែលរយៈពេលយូរជាងបងប្អូនមិនងាយនឹងបំភ្លេចទេអានឹងមួយពេលខ្លះអារម្មណ៍បែបរន្ធត់មានន័យថានៅពេលដែលយើងជួបហេតុការណ៍ឬក៏សោកនេសកម្មដែលធ្វើឲ្យចិត្តរបស់យើងរន្ធត់បំផុតព័ត៌មានទាំងអស់នោះវានៅតែដិតដាមជាប់នឹងអារម្មណ៍របស់យើងបើទោះជាយើងបិទភ្នែកបើទោះជាយើងខំបំភ្លេចវានៅតែរំលឹកមកឲ្យយើងដឹងជានិច្ច
នេះជាព័ត៌មានបែបទី2រឿងទី3ព័ត៌មានដែលអាចធ្វើឲ្យយើងមានការនៅតែចងចាំគ្រប់ពេលវេលានោះគឺជាព្រឹត្តិការណ៍មួយឬក៏ជាពេលវេលាមួយឬក៏អាចថាព័ត៌មានមួយដែលធ្វើឲ្យយើងឈឺចុកចាប់អាចថាជាព័ត៌មានមួយដែលត្រូវបាននរណាម្នាក់មាក់ងាយយើងថ្មេះដែលដៀលយើងព័ត៌មានទាំងអស់នោះក៏វាអាចស្ថិតនៅក្នុងអារម្មណ៍របស់យើងហើយវាស្ថិតនៅក្នុងអង្គចងចាំរយៈពេលយូរអញ្ចឹងក្រៅពីនឹងគឺវាថិតរយៈពេលដែលខ្លីបំផុតអញ្ចឹងទាមទារឲ្យបងប្អូននឹងខំមើលខំរំលឹកកាន់តែច្រើនកាន់តែអាចធ្វើទៅបានទើបយើងចងចាំដូចជាព័ត៌មាននៃការរៀននោះគឺវាមិនបានធ្វើឲ្យយើងរំភើបញាប់ញ័រឬក៏ប៉ះពាល់អារម្មណ៍ទេអញ្ចឹងហើយបានជាអ្វីដែលយើងសិក្សាគឺងាយនឹងភ្លេចងាយនឹងចាំនេះជារឿងដែលខ្ញុំចង់បើកពងកញ្ចក់និយាយអំពីដំណាក់កាលទី2នៃការស្តុកព័ត៌មាននឹងគឺថិតនៅក្នុងអង្គចងចាំវិញយ៉ាងខ្លីអញ្ចឹងនៅពេលដែលយើងនិយាយពីដំណាក់កាលទី1រួចហើយដំណាក់កាលទី2រួចហើយឥឡូវនេះសូមមិត្តអ្នកអានទាំងអស់មិត្តអ្នកស្ដាប់ទាំងអស់ចាប់ផ្ដើមកលេសទៅដល់ដំណាក់កាលទី3មានន័យថាជាដំណាក់កាលចុងក្រោយបំផុតនៃការទទួលព័ត៌មានទី3យើងឲ្យឈ្មោះថា retrieve retrieve កន្លែងនេះយើងចង់សំដៅទៅលើការប្រាស្រ័យមានន័យថានៅពេលដែលយើងទទួលព័ត៌មានតាមមន្ត្រីទាំង5ហើយយើងក៏បានរក្សាទុកនៅក្នុងអង្គនៅចងចាំបន្ទាប់មកយើងប្រាស្រ័យពោលដូចគ្នាយើងរំលឹកឬក៏យើងយកវាទៅប្រើប្រាស់ក៏ប៉ុន្តែនៅពេលដែលយើងយកវាទៅប្រើប្រាស់ឬក៏រំលឹកនោះនៅក្នុងចំណុចទី3នោះមានរឿងពីរកើតឡើងដែលមនុស្សម្នាក់ៗអាចទៅរឿងទី1មនុស្សម្នាក់ៗទៀតអាចទៅជារឿងទី2រឿងទី1គេឲ្យឈ្មោះ structure នៅក្នុង structure កន្លែងនេះចង់សំដៅទៅលើអ្វីចង់សំដៅទៅលើនៅពេលដែលយើងបញ្ចូលព័ត៌មាននៅពេលដែលយើងចូលដំណាក់កាលទី2គឺយើងសន្សំឬក៏ save ព័ត៌មានទុកនោះយើងទៅប្រើប្រាស់មានន័យថាយើងរំលឹកឡើងវិញមានអ្នកខ្លះរំលឹកឡើងវិញគាត់បានចូលទៅក្នុងដំណាក់កាលទី1ដែលខ្ញុំនិយាយថា structure ហ្នឹងឯងកាលណានិយាយពី structure សំដៅទៅលើរាល់ព័ត៌មានដែលបងប្អូនទាំងអស់បានខំស្ដាប់ខំទន្ទឹងតាមរយៈការមើលឃើញតាមរយៈនៃប្រាងត្រៀមទាំងអស់នោះគឺយើងនិយាយបានទាំងអស់មានន័យថាអ្វីដែលគ្រូនិយាយអ្វីដែលដៃគូយើងនិយាយឬក៏ប្រាប់យើងនោះយើងអាចរំលឹកនិងនិយាយបានដូចទាំងអស់អញ្ចឹងនៅពេលដែលគ្នាយើងឬក៏យើងអាចនិយាយបាននៅអ្វីដែលយើងបានស្ដាប់គេយើងបានមើលគេយើងអាចនិយាយបានទាំងអស់មានន័យថាខួរក្បាលរបស់យើងបានទទួលនៅអ្វីដែលបានយើងស្ដាប់និងបានឃើញបាន 100% បែបនេះមែននោះប្រហែលជាបងប្អូនប្រាថ្នាចង់បានមនុស្សបែបនេះណាពីព្រោះថាគឺចាប់បានទាំងអស់និយាយបានទាំងអស់រំលឹកបានទាំងអស់មិនភ្លេចតតែសោះអានឹងគឺទី1ប៉ុន្តែមានដំណាក់កាលដែលយើងប្រើប្រាស់រំលឹកហ្នឹងឬក៏រំលឹកហ្នឹងមានអ្នកខ្លះចេញទៅទី2បែបណៃថាគាត់ចេញទៅផ្នែកទី2គេឲ្យឈ្មោះថា recall recall មានន័យថាទាមទារឲ្យយើងរំលឹកឡើងវិញមានន័យថានៅពេលដែលយើងបានស្ដាប់បានរៀនបានសិក្សារួចហើយនៅពេលដែលគេឲ្យយើងរំលឹកឬក៏និយាយអ្វីដែលបានសិក្សាមកវិញនោះយើងរំលឹកទៅយើងហាក់ដូចជាមានអារម្មណ៍ថានឹកមិនឃើញនឹកមិនដល់ដូចជានៅចុងចុងមាត់របស់យើងហាក់ដូចជានៅចុងចុងមាត់ទៀមទីឲ្យយើងនឹងត្រូវការអ្នកប្រហើបពេលខ្លះយើងអាចនិយាយថាគ្រូសុំប្រហើបតិចមកវាផ្ដើមដល់អសអីឬក៏ពេលខ្លះយើងចឹងទៅឲ្យខ្ញុំមើលរូបមន្តតិចខ្ញុំដឹងហ្មងអញ្ចឹងដំណាក់កាលនឹងយើងហាក់ដូចជានៅចុងចុងមាត់ហាក់ដូចជាត្រូវការឲ្យគេរំលឹកហាក់ដូចជាត្រូវការឲ្យយើងមើលឬក៏ចាំគេឆ្កឹះប្រាប់ចំណុចខ្លះខ្លះទៅយើងចាំអញ្ចឹងសំនួរសួរទៅកាន់ខ្លួនឯងនៅពេលនេះថាតើមិត្តអ្នកកំពុងតែតាមដានស្ដាប់នៃវីដេអូមួយនេះតើយើងស្ថិតនៅក្នុងប្រភេទនៃមនុស្សដែលយើងរំលឹកទៅឬក៏បញ្ចេញទៅប្រាប់ប្រាស់ទៅនៅក្នុងលក្ខខណ្ឌ structure បានន័យថាចាំបាត់ទាំងអស់ឬក៏យើងស្ថិតនៅក្នុងដំណាក់កាលដែលយើងចាំតែយើងចាំបែបនៅចុងចុងមាត់ឬក៏មិនចាំត្រូវការឲ្យគេរំលឹកតើបងប្អូនស្ថិតនៅក្នុងចំណុចមួយណានៃពីរទាំងពីរអ្នកហ្នឹងខ្ញុំអាចនិយាយថាស្ទើរតែ 90% ហើយដែលមនុស្សយើងតែងតែដល់តែងតែចេញទៅទៅអា recall នឹងឯងបានន័យថាវល់វល់ឬក៏នៅចុងចុងមាត់ដែលទៀមទាយើងបើកមើលឬក៏ឲ្យគេរំលឹកឬក៏ឲ្យគេប្រហើបបែបនេះអញ្ចឹងយើងឆ្ងល់ថាមិនក៏មិនយើងទៅអា structure អាចាំរយប្រយទៅវាមិនស្រួលទេប៉ុន្តែហេតុនេះបានយើងទៅអាទី2ស្ទើរតែទាំងអស់អញ្ចឹងបងប្អូនប្រហែលជាឆ្ងល់ថាហេតុអីបានយើងទៅអាទី2ហ្នឹងហើយហេតុការដែលយើងចេញទៅទី2វាមិនមែនជារឿងចៃដន្យទេប៉ុន្តែបើសិនជាបងប្អូនចង់ដឹងអំពីមូលហេតុហ្នឹងមានន័យថាបងប្អូនកំពុងតែអភិវឌ្ឍខ្លួនឯងឆ្ពោះទៅរកចំណុចមួយដែលយើងអាចបង្កើននូវគុណភាពនៃការរៀនរបស់យើងឬក៏ការសិក្សារបស់យើងទទួលបានផលផ្លែនិងទទួលបានការចងចាំល្អទាំងអស់នេះគឺវាមានដំណាក់កាលទាំងអស់គឺទី1ទី2និងទី3
ចឹងរឿងដែលទី3យើងចេញទៅមិនច្បាស់ឬទៅវល់វល់នោះគឺវាដោយសារដំណាក់កាលទី1ដោយសារតែការបញ្ចូលគឺមិនច្បាស់មានន័យថាបញ្ចូលវល់វល់នៅពេលដែលយើងបញ្ចូលមិនច្បាស់បញ្ចូលវល់វល់យើងបានបញ្ជូនទៅកន្លែងដែលយើងស្ទុកព័ត៌មានហ្នឹងក៏វាវល់វល់ដែរក៏មិនច្បាស់ដែរអញ្ចឹងអាការមិនច្បាស់ដំបូងនោះវាបានបង្កឲ្យដំណាក់កាលទី2និងទី3ហ្នឹងវាចេញទៅភ្លូដូចគ្នាគឺវល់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 គឺដោយសារតែរឿងទី1យើងបញ្ចូលព័ត៌មានមិនច្បាស់បញ្ចូលព័ត៌មានវល់វល់អញ្ចឹងវាធ្វើឲ្យយើងបញ្ជូនទៅដំណាក់កាលទី2គឺស្តុកព័ត៌មានក៏វល់វល់ស្តុកព័ត៌មានក៏មិនច្បាស់អញ្ចឹងនៅពេលដែលយើងបញ្ចេញទៅគឺវាវល់វល់បានន័យថាយើងមិនចាំទាំងអស់យើងហាក់ដូចជានឹកខាននៅចុងចុងមាត់បែបនេះទៅដឹងអញ្ចឹងបងប្អូនអាចដាក់សញ្ញាសួរថាចុះហេតុអីបានតែយើងបញ្ចូលទៅវាមិនច្បាស់អានេះជារឿងដែលជាសំណួររសើបដែលយើងអាចស្វែងរកចម្លើយកាន់តែគៀកទៅដល់អ្វីដែលយើងចង់ដឹងហើយតើហេតុអ្វីបានជាយើងបញ្ចូលទៅបញ្ចូលព័ត៌មានបញ្ជូនព័ត៌មានបញ្ចូលនឹងវាវល់វល់គឺមូលហេតុមានតែមួយគត់ដោយសារតែយើងធ្វើរឿង2 3ក្នុងពេលតែមួយមានន័យថានៅពេលដែលយើងស្ដាប់នរណាម្នាក់យើងបានធ្វើរឿង2 3ក្នុងពេលតែមួយពោលដូចខ្លីជាឧទាហរណ៍មានន័យថានៅពេលដែលយើងស្ដាប់នរណាម្នាក់អានឹងជាកិច្ចការងារមួយហើយយើងព្យាយាមចុចទូរស័ព្ទយើងព្យាយាមវាយកុំព្យូទ័រយើងព្យាយាមតនឹកដល់រឿងអ្វីមួយដែលយើងរវល់រវាយមានន័យថាក្នុងពេលតែមួយយើងត្រូវធ្វើរឿង2 3ក្នុងពេលតែមួយសំណួរសួរថាតើយើងមានសមត្ថភាពឬក៏យើងមានភាពងាយស្រួលទេនៅពេលដែលយើងទទួលព័ត៌មាន2 3ឬក៏ធ្វើរឿង2 3ក្នុងពេលតែមួយតើយើងអាចចាប់បានល្អអត់បងប្អូនសម័យមើលកន្លែងនេះអញ្ចឹងខ្ញុំហ៊ាននិយាយថាយើងមិនអាចធ្វើរឿង2 3ក្នុងពេលតែមួយបានល្អនោះទេលើកលែងតែបកអច្ឆរិយៈប៉ុន្តែមនុស្សបទុជនធម្មតាគឺมันអាចទៅរួចទេត្រង់នឹងហើយដែលធ្វើឲ្យយើងទទួលព័ត៌មានមិនច្បាស់អ្វីដែលគេនិយាយអ្វីដែលគេប្រាប់យើងមិនបានផ្ដោតទៅលើអានឹងប៉ុន្តែយើងរវល់ធ្វើកិច្ចការងារផ្សេងនេះជាហេតុផលដែលធ្វើឲ្យមនុស្សដែលរៀនមិនពូកែឬក៏មិនចេះនោះគឺដោយសារតែគាត់មិនបានផ្ដោតយកចិត្តទៅដាក់ទៅលើអ្វីមួយដោយគាត់ព្យាយាមធ្វើកិច្ចការងារផ្សេងផ្សេងក្នុងពេលតែមួយតាមការសិក្សាស្រាវជ្រាវគេរកឃើញថាមនុស្សដែលរៀនពូកែនៅក្នុងថ្នាក់ឬក៏ចំនួនដែលអាចសិក្សាបានប្រសើរនោះភាគច្រើនភាគរយគឺការចេញពីមនុស្សម្នាក់ដែលមានការទទួលខុសត្រូវក៏ដូចជាមានការយកចិត្តទុកដាក់ជាងអ្នកដទៃតែប៉ុណ្ណោះអញ្ចឹងហេតុផលទាំងអស់នេះវាចេញពីរឿងតែមួយគត់គឺវាពាក់ព័ន្ធទៅនឹងការផ្ដោតទៅលើរឿងតែមួយឬក៏យើងផ្ដោតទៅលើអ្វីដែលយើងកំពុងតែស្ដាប់ឬកំពុងតែបានរៀនជៀសវាងធ្វើរឿងទាំងឡាយណាដែលមិនចាំបាច់ដែលវាបង្កឲ្យមានភាពអសកម្មក៏ដូចជារំខានទៅលើអារម្មណ៍ដែលយើងកំពុងតែផ្ដោតនេះជាដំណាក់កាលដែលខ្ញុំចង់ជម្រាបជូនបងប្អូនសរុបសេចក្តីទៅមនុស្សគ្រប់គ្នាសុទ្ធតែអាចធ្វើឲ្យយើងអាចចងចាំបានល្អរៀនបានពូកែក៏ប៉ុន្តែមូលហេតុដែលធ្វើឲ្យយើងចងចាំមិនបានល្អខ្ញុំបានជម្រាបជូនបងប្អូនទាំងអស់ហើយថាគឺដោយសារតែដំណាក់កាលទី1គឺជាដំណាក់កាលដែលយើងទទួលព័ត៌មានដោយយើងមិនបានផ្ដោតយកចិត្តទុកដាក់យើងប្រើអារម្មណ៍រវើរវាយយើងធ្វើរឿង2 3ក្នុងពេលតែមួយជាហេតុផលធ្វើឲ្យយើងបញ្ចូលព័ត៌មានមិនច្បាស់កាលណាយើងបញ្ចូលព័ត៌មានមិនច្បាស់ធ្វើឲ្យយើងរក្សាឬក៏សេវព័ត៌មានមិនច្បាស់នៅពេលដែលយើងយកទៅប្រើប្រាស់ក៏យើងប្រើប្រាស់មិនច្បាស់គឺដែលខ្ញុំនិយាយភាសាសាមញ្ញថាវល់វល់នឹងឯងអរគុណច្រើនសម្រាប់បងប្អូនដែលបានតាមដាននឹងការស្ដាប់នៃវីដេអូមួយនេះហើយខ្ញុំជឿជាក់ថាវីដេអូមួយនេះវានឹងក្លាយទៅជាប្រតិបមួយបំភ្លឺផ្លូវសម្រាប់បងប្អូនដែលកំពុងតែមានការងឿងឆ្ងល់និងចង់ស្វែងរកអំពីគន្លឹះដើម្បីដោះស្រាយអំពីចម្ងល់របស់យើងនៅពេលនេះវីដេអូនេះអាចជួយបងប្អូនច្រើនបើសិននេះបងប្អូនពេញចិត្តក៏ដូចជាយល់ថាវីដេអូនេះវាស័ក្តិសមក៏ដូចជាវាមានសារៈប្រយោជន៍សម្រាប់បងប្អូនជំនួសជាទីស្រឡាញ់របស់យើងសូមជួយ Subscribe និងជួយ Share ផងហើយចុចរូបកណ្ដឹងផងអរគុណ